ក្រសួងធនធានទឹកនិងអូតូនិយមនៅព្រឹកថ្ងៃទី 20ខែតុលាឆ្នាំ2020នេះបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី 21ដល់ថ្ងៃទី 25ខែតុលាឆ្នាំ2020នេះក្រសួងបានបញ្ជាក់ថាយោងតាមស្ថានភាពបម្រែបម្រួលជាក់ស្តែងនៃអាកាសធាតុបង្ហាញឲ្យឃើញថាកម្ពុជាយើងបាននឹងកំពុងនឹងបន្តទទួលនឹងខ្យល់មូសុងនិរតីដែលមានកម្រិតមធ្យមប្រព័ន្ធសម្ពាធទាបនៅអូសបន្លាយកាត់ពីលើ ទន្ទឹមនោះនៅក្នុងមហាសមុទ្រស្ថិតនៅខាងកើតប្រទេសហ្វីលីពីននិងអាចមានការកកើតឡើងនៅព្យុះទី17ឈ្មោះសូដែលដែលតាមរយៈការព្យាករណ៍ជាលក្ខណៈតំបន់បង្ហាញឲ្យឃើញថាព្យុះនេះធ្វើដំណើរចូលភាគខាងជើងវៀតណាមត្រង់ចំណុចខេត្តវិញក្នុងអំឡុងថ្ងៃទី 25ដល់ថ្ងៃទី 26ខែតុលា ព្យុះនេះមានឥទ្ធិពលបន្តិចបន្តួចប៉ុណ្ណោះនៃភាគឦសានប្រទេសកម្ពុជាស្ថានភាពបែបនេះធ្វើឲ្យ1បណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលសីតុណ្ហភាពអបៈបរមាមាន2.22ទៅ21អង្សាសេសីតុណ្ហភាពអតិបរមាមាន2.65ទៅ31អង្សាសេនិងមានភ្លៀងធ្លាក់រីកប៉ាយពីតិចទៅមធ្យម 2បណ្ដាខេត្តជាប់ជួរភ្នំដងរែកនិងខ្ពង់រាបអេសានសីតុណ្ហភាពអបៈបរមាមាន2.21ទៅ21អង្សាសេសីតុណ្ហភាពអតិបរមាមាន2.23ទៅ30អង្សាសេនិងអាចមានភ្លៀងធ្លាក់រីកប៉ាយពីតិចទៅមធ្យម 3តំបន់មាត់សមុទ្រសីតុណ្ហភាពអបៈបរមាមាន2.21ទៅ21អង្សាសេសីតុណ្ហភាពអតិបរមាមាន2.28ទៅ30អង្សាសេនិងអាចមានភ្លៀងធ្លាក់រីកប៉ាយពីតិចទៅបង្គួរ ជាមួយគ្នានេះក្រសួងធនធានទឹកបានអំពាវនាវដល់ប្រជាពលរដ្ឋសូមបន្តប្រុងប្រយ័ត្នចំពោះបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់ទន្ទឹមនោះនៅថ្ងៃទី 24 ដល់ថ្ងៃទី 25ខែតុលាឆ្នាំ 2020អាចមានខ្យល់បក់បោកខ្លាំងនិងរលកសមុទ្រខ្ពស់